ប្រិមត្តជាទីមេត្រីអតីតតារាភាពយន្តដ៏ល្បីនេរីរតគុណធាធ្វើឲ្យភ្នាក់ផ្អើលម្ដងទៀតក្រោយឃើញសម្រាប់នាងនាពេលបច្ចុប្បន្នជារឿងដ៏គួរឲ្យភ្នាក់ផ្អើលម្ដងទៀតដោយសារតែខានឃើញសម្រាប់បច្ចុប្បន្នរបស់អតីតតារាសម្ដែងភាពយន្តដ៏ល្បីគឺអ្នកនាងនេរីរតគុណធាដែលជាចរន្តឆ្នាំមកហើយបន្តពីកំពុងតែល្បីឈ្មោះអ្នកនាងក៏ចាក់ចែងទៅរស់នៅសហរដ្ឋអាមេរិកតែម្ដង តោកាសណើដល់ចាំបាច់ពីសំណាក់ផលិតករនិងអ្នកដឹកនាំរឿងដ៏ល្បីឈ្មោះលោកហ្វៃសំអាងចង់បានអ្នកនាងរតគុណធាសម្ដែងជាថ្មីពេលនេះតារាដ៏មានសម្រស់គុណយូរតេសស្អាតបានសម្រេចចិត្តជាថ្មីចូលរួមលើកមុខមាត់ភាពយន្តខ្មែរម្ដងទៀតក្នុងវ័យកំពុងជ្រេដើម្បីទុកជាស្នាដៃជូនរលកក្រោយ ហើយរូបថតពីសញ្ញាដែលបានបង្ហោះដោយក្រុមការងាររបស់លោកហ្វៃសំអាងឃើញថារំលឹកមុខមាត់បច្ចុប្បន្នរបស់អ្នកនាងនារីរតគុណធាដែលប្រែប្រួលសម្រស់ខ្លះៗក៏ចំណាំស្ទើរតែមិនបាននាងទៀវក្នុងខ្សែភាពយន្តចម្រៀងខារ៉ាអូខេរបស់ផលិតកម្មហងមេត្រូវបានគេទម្លាយថាអ្នកនាងនឹករលឹកអ្នកគ្រប់គ្រងនិងចង់ឲ្យហ្វេនហ្វេនបានដឹងពីតិចនិចសម្ដែងល្អដូចមុនឬយ៉ាងណាទើបសម្រេចចិត្តមកសម្ដែង ម្យ៉ាងទៀតនោះជាការដឹកនាំពីលោកវ៉ៃសំអាងដល់ប៉ិនប្រសំទៅកាន់តែជឿជាក់ស្របពេលជារឿងបុរាណបែបប្រវត្តិសាស្ត្រផងនោះពិតជាជំរុញឲ្យចិត្តអ្នកនាងមិនអាចរំលងបានឡើយមានមតិខ្លះទៀតលើកឡើងថាអ្នកនាងនារីរតគុណធាភាកច្រើននៅក្នុងប្រទេសយើងច្រើនជាងនៅអាមេរិកដោយអ្នកនាងសំងំបើកហាងលក់ហូលផាមួងវត្ថុអនុស្សាវរីយ៍បែបខ្មែរនៅឯខេត្តសៀមរាបហើយមិនសូវជាចេញមុខនៅលើឆាកឬទូរទស្សន៍ព្រោះមួយមេញឹក អ្នកស្គាល់រាប់អានអ្នកនាងខ្លះនិយាយថារតគុណធារស់នៅកម្ពុជាវិញហើយតាមការឲ្យដឹងពីសមាជិកផលិតរឿងអប្សរាមហាអង្គរមានចំហយ៉ាងមុតមមដើម្បីគុណភាពភាពយន្តខ្មែរដោយសម្រិតសម្រាំងយ៉ាងយកចិត្តទុកដាក់លើគ្រប់ផ្នែកទាំងការជ្រើសរើសទីតាំងថតការកែច្នៃម៉ូដសម្លៀកបំពាក់កម្រិតរូបភាពជាពិសេសការជ្រើសរើសតួសម្ដែងដែលមានទេពកោសល្យខ្ពស់និងរូបសម្បត្តិស័ក្តិសមមួយតួអង្គនេះក្នុងរឿង លើពីនេះក៏ដឹងថាតារាចំនួន80កៅសិមមួយចំនួនក៏មានវត្តមានសម្ដែងដែរដូចជាលោកទេពរិនដារ៉ូអំពរទេវីចងច័ន្ទលក្ខណាស្វែងសុជាតាលីម៉ារីណាហើយក៏មានសារាយសក្កណានិងក្រុមបវរកញ្ញាម្ចាស់មកុដល្បីៗរបស់កម្ពុជាជាច្រើនរូបមករួមសហការសម្ដែងផងដែរ ចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា